សុប្រិមត្តដែលនិយមតាមដានទស្សនាវីដេអូសម្រាប់រឿងជាទីមេត្រីរឿងតុក្កតាថ្មីមានចំណងជើងថា The How សាច់រឿងនេះវាគឺជាសាច់រឿងដែលកើតឡើងនឹងមិនតាក់ទងគ្នានោះទេប៉ុន្តែគឺជាសាច់រឿងដែលកើតឡើងនៅលើទីតាំងតែមួយគឺនៅខាងក្នុងផ្ទះដែលកសាងដោយវិស្វករដ៏ល្បីល្បាញមួយរូបនឹងកាលពីជំនាន់អតីតកាលដូច្នេះចង់ដឹងថារឿងតុក្កតាដែលមើលទៅគួរឲ្យខ្លាចហើយមើលទៅនឹងគួរឲ្យស្រឡាញ់ហើយពេលខ្លះមើលទៅគួរឲ្យខ្លាចរអើមួយនឹងល្អមើលយ៉ាងណានោះសូមទៅតាមដានទស្សនាជាមួយអ admin ទាំងអស់គ្នាview កាន់តែច្រើនចំនួនលុយកាន់តែច្រើន download កម្មវិធី YouTube LN ជាមួយនឹង Android និង iOS សាច់រឿងទី1នេះគឺមានចំណងជើងថាផ្ទះខ្មោចឲ្យនៅកណ្ដាលព្រៃភ្នំមានក្រុមគ្រួសារមួយកំពុងតែរស់នៅថ្ងៃហ្នឹងគឺគាត់បានប្រសូតបានកូនស្រីពៅម្នាក់ទៀតហើយក្នុងផ្ទះរបស់គាត់ហ្នឹងគឺមានកូនស្រីមួយហើយដោយសារតែការកើតបានកូនស្រីពៅហ្នឹងក្រុមគ្រួសាររបស់គាត់ក៏បានធ្វើដំណើរមកលេងគាត់ហើយពួកគាត់ទាំងពីរនាក់ហ្នឹងមែនតែនទៅហ្នឹងគឺជាកូនអ្នកមានទេប៉ុន្តែដោយសារតែពួកគេហ្នឹងស្រឡាញ់គ្នាលួចរត់ចេញមកពីខាងក្នុងផ្ទះចឹងទៅពុកម្ដាយរបស់គេហ្នឹងអត់សូវសប្បាយចិត្តនោះទេនៅពេលដែលមកដល់ឃើញចៅស្រីហ្នឹងចឹងជីដូនគឺគាត់អត់ចង់បោះអត់ចង់ពណ៌ទេហើយគាត់បានមើងងាយទៅដល់កូនប្រសាប្រុសរបស់គាត់ហ្នឹងថាគឺជាកូនប្រសាក្រីក្រណាប៉ុន្តែដោយសារតែគាត់អស់ជំរឿហើយចឹងក៏គាត់មកមើលចៅស្រីហ្នឹងចេះតែមើលតែលក្ខណៈថាយើងចូលទៅមើលចៅរបស់យើងហ្នឹងឲ្យអស់តែចិត្តចឹងណាហើយបន្ទាប់ពីនោះមកហ្នឹងគាត់ក៏បាននិយាយឌីលស្មេះទៅលើកូនប្រសារបស់គាត់ហ្នឹងយ៉ាងច្រើនតែម្ដងហើយហើយនៅពេលដែលពួកគេហ្នឹងញ៉ាំអាហារពេលល្ងាចរួចរាល់ហើយពួកគេក៏បានធ្វើដំណើរចេញពីខាងក្នុងផ្ទះនោះទៅអាសកម្មភាពទាំងអស់ហ្នឹងបានធ្វើឲ្យតួអង្គបុរសដែលជាពួកហ្នឹងក៏អត់សប្បាយចិត្តនោះទេគាត់អង្គុយផឹកស្រាមើលទៅអាភ្លើងដែលយើងដុតនៅខាងក្នុងផ្ទះណាហើយនៅពេលដែលគាត់ស្វឹងគាត់ក៏បានដើរចេញមកនោមនៅខាងក្រៅនឹងខណៈដែលគាត់កំពុងតែអង្គុយឈរនោមហ្នឹងក៏សាប់តែមានរទេះមួយហ្នឹងបើកមកដល់ទីតាំងនឹងរទេះហ្នឹងមើលទៅដូចជារទេះវេទមន្តចឹងរទេះហ្នឹងក៏បានបើកទ្វារហើយទាញគាត់ចូលទៅខាងក្នុងនឹងបន្ទាប់មកគាត់ក៏បានធ្វើដំណើរត្រឡប់មកដល់ផ្ទះវិញមានអារម្មណ៍ថាគាត់ដូចជាសប្បាយចិត្តខុសធម្មតាហើយគាត់រៀងស្វឹងតិចៗគាត់ក៏បានស្រែកហៅប្រពន្ធរបស់គាត់ហ្នឹងឲ្យមករៀបចំអាហារឲ្យគាត់ញ៉ាំហើយប្រពន្ធក៏បានរៀបចំអាហារទៅបន្ទាប់មកគាត់ក៏បានដេកលងលក់នៅខាងលើតុក្នុងព្រឹកឡើងហ្នឹងក៏ស្រាប់តែមានបំរើរបស់អ្នកមានមួយរូបហ្នឹងធ្វើដំណើរមកដល់ផ្ទះរបស់គាត់ហើយគេបានប្រាប់ថាចៅហ្វាយរបស់គេដែលជាវិស្វករនៅខាងលើភ្នំហ្នឹងគឺគេនឹងកសាងផ្ទះនៅខាងលើភ្នំហ្នឹងហើយគេចង់ឲ្យក្រុមគ្រួសាររបស់លោកទាំងអស់គ្នាហ្នឹងទៅរស់នៅក្នុងផ្ទះរបស់គាត់ដល់បីជាការដដងគឺគ្រាន់តែគាត់ត្រូវការគ្រឿងសង្ហារឹមក៏ដូចជាគ្រឿងបង្គំនៃផ្ទះបុរាណចាស់របស់គាត់ហ្នឹងតែប៉ុណ្ណោះហើយដោយសារតែប្តីប្រពន្ធហ្នឹងគាត់តែងតែសម័យថាចង់រស់នៅក្នុងផ្ទះធំតំណងខ្ពស់ហ្នឹងពួកគេក៏បានឯកភាពគ្នាទៅបន្ទាប់ពីនោះមកហ្នឹងគុំមកគ្រឹះដ៏ធំស្គមស្កាយហ្នឹងក៏ត្រូវបានកសាងរួចរាល់ទៅអស់គ្នាក៏បានរើអីវ៉ាន់ទៅរស់នៅខាងក្នុងហ្នឹងពេលហ្នឹងគឺយើងមើលឃើញថាផ្ទះហ្នឹងវាពិតជាធំតំណងខ្ពស់មែនហើយមានទាំងអាហារមានទាំងគ្រឿងសង្ហារឹមទំនើបទំនើបតែម្ដងពួកគេក៏បានអង្គុយញ៉ាំអាហារពោពេញទៅដោយភាពរីករាយប៉ុន្តែយប់ទី1ហ្នឹងវាដូចជារីករាយបន្ទាប់ពីយប់ទី1មកគ្រប់យ៉ាងគឺត្រូវបានផ្លាស់ប្ដូរណាព្រោះដោយសារតែឪពុកនិងម្ដាយហ្នឹងគឺគាត់ឈ្លក់វង្វេងទៅនឹងអាគ្រឿងសង្ហារឹមក៏ដូចជាវាំងននដែលគេតាំងលម្អនៅខាងក្នុងផ្ទះហ្នឹងគេមានម៉ាស៊ីនដេរមួយដ៏ស្អាតប្រណិតតែម្ដងហើយម្ដាយហ្នឹងគឺគាត់គិតតែអង្គុយដេរវាំងននដើម្បីលម្អផ្ទះរបស់គាត់ហើយឪពុកគាត់ហ្នឹងគឺគាត់តែអង្គុយណាកន្លែងនេះគេដុតភ្លើងនៅខាងក្នុងផ្ទះណាកន្លែងវិមានគេហ្នឹងគឺគេដុតភ្លើងមិនតែគាត់អត់អាចដឹងវិធីសាស្ត្រក្នុងការដុតភ្លើងនឹងបានទេហើយកូនស្រីទាំងពីរហ្នឹងមានអារម្មណ៍ថាគេហ្នឹងអត់សូវសប្បាយចិត្តទេនៅពេលដែលគេពុំដែររបស់គេហ្នឹងប្រវល់នឹងកិច្ចការទាំងអស់ហ្នឹងភ្លេចមើលថែគេក៏ដូចជាភ្លេចអានសភៅភ្លេចលេងជាមួយគេហ្នឹងណាហើយបានពួកគេហ្នឹងក៏រស់នៅខាងក្នុងផ្ទះហ្នឹងទៅពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺយើងឃើញនៅបរិយាកាសហ្នឹងវាកាន់តែគួរឲ្យខ្លាចហ្នឹងតែម្ដងហើយហើយពេលហ្នឹងយើងក៏បានដឹងថាគ្រប់យ៉ាងហ្នឹងវាគឺជាដូចជាមានវេទមន្តដូចជាមានបិសាចដូចជាមានខ្មោចនៅខាងក្នុងផ្ទះហ្នឹងអញ្ចឹងលោកវិស្វករហ្នឹងគាត់ក៏បានប្រើឲ្យចំណិតរបស់គាត់ហ្នឹងយកកណាត់មួយហើយក៏ដូចជាយកកៅអីផ្សេងផ្សេងហ្នឹងយកមកឲ្យប្តីប្រពន្ធទាំងពីរនាក់ហ្នឹងហើយពួកគេក៏បានទទួលយកដោយភាពរីករាយនោះអញ្ចឹងទៅហើយបន្ទាប់ពីនោះមកហ្នឹងក្មេងស្រីទាំងពីរដែលសារតែគេហ្នឹងកាន់តែមានអារម្មណ៍ថាដូចជាលែងកក់ក្ដៅហើយហ្នឹងគេលឿនសំឡេងផ្លាយផ្លាយប៉ុណ្ណឹងគេក៏បានធ្វើដំណើរចុះទៅដល់ខាងក្រោមបន្ទប់ក្រោមដីដែលពេលហ្នឹងក៏គេបានឃើញថាអាផ្ទះកូនក្រុមរបស់គេក៏ដូចជាអាសម្ភារៈដែលមាននៅក្នុងផ្ទះចាស់ចាស់របស់គេហ្នឹងគឺត្រូវបានទុកនៅកន្លែងហ្នឹងហើយប៉ុន្តែដោយសារតែពេលហ្នឹងពួកគេទាំងពីរហ្នឹងមានអារម្មណ៍ថាឃ្លានខុសធម្មតាហ្នឹងគេក៏បានធ្វើដំណើរចេញពីទីតាំងហ្នឹងមកហើយតាវិស្វករក៏ដឹងរឿងហ្នឹងគាត់ក៏បានប្រើឲ្យតាដែលជាមេការហ្នឹងយកអត្តរបស់ទាំងអស់ហ្នឹងយកទៅឲ្យឪពុករបស់កុមារីហ្នឹងដុតចោលតែម្ដងទៅហើយបានពេលហ្នឹងយើងដឹងថាតាហ្នឹងគាត់គឺជាខ្មោចនោះទេហើយឪពុករបស់កុមារីហ្នឹងគេក៏បានខ្លាចទៅជាកៅអីយ៉ាងគួយនៅខាងក្នុងផ្ទះវិឡាធំធំហើយម្ដាយហ្នឹងក៏គាត់បានខ្លាចទៅជាវាំងននោះតែម្ដងហើយដើម្បីអាចដុតអាភ្លើងនឹងបានគឺគាត់ត្រូវដុតកៅអីចាស់ដែលជាស្នាដៃឪពុករបស់គាត់ហើយនឹងផ្ទះកូនក្រុមដែលជាវត្ថុរបស់កូនស្រីរប
បស់គាត់នឹងទៅអាចដុតដាក់ភ្លើងក្នុងវិមានធំស្គមស្កៃនឹងបានហើយនៅពេលដែលគាត់ដឹងថាគាត់នឹងត្រូវចាញ់ក្រោមមុននៃអំពើរបស់តាវិស្វករព្រាបិសាយនឹងហើយនឹងពួកគាត់នឹងក៏បានដុតឆេះផ្ទះនឹងតែម្ដងណាហើយពេលនឹងកូនស្រីទាំងពីរនាក់នឹងក៏បានមកដល់កន្លែងនឹងគាត់ក៏បានសែកប្រាប់ឲ្យកូនស្រីគាត់ទាំងពីរនាក់នឹងនាំគ្នានឹងរត់ចេញពីទីតាំងនឹងទៅហើយក្មេងទាំងពីរនឹងក៏ប្រឹងសម្រោតចោះតាមអាវាំងដនឹងចេញមកខាងក្រៅនឹងបានតាន់ពេលវេលាផ្ទះនឹងក៏បានឆេះទឹកទីនឹងទៅដែលពេលនឹងគឺមានពន្លឺព្រះអាទិត្យនឹងរះឡើងហើយរឿងតុក្កតាទី1នឹងក៏ចប់ដោយបរិបូរណ៍តែប៉ុណ្ណឹងទៅចូលដល់សាច់រឿងតុក្កតាទី2គឺគេនិយាយអំពីសត្វកណ្ដោចង់លក់ផ្ទះនៅពេលនឹងគឺគេនិយាយពីអាសម័យបច្ចុប្បន្នរបស់យើងនឹងហើយគឺផ្ទះនឹងដដែលទេគ្រាន់តែវាវិវត្តមកដល់អាសម័យដែលយើងកំពុងទៅរស់នៅនឹងសម័យមានបច្ចេកវិទ្យាហើយដោយសារតកណ្ដោនឹងគឺវានៅផ្ទះនឹងវាធំខ្លាំងពេកចឹងទៅហើយវាក៏មិនមានលុយឲ្យគ្រប់គ្រាន់ដើម្បីជួសជុលផ្ទះនឹងចឹងគេក៏បានទៅខ្ចីធនាគារខ្ចីឲ្យអ្នកដែលគេទីផ្សារអចលនៈទ្រាំដើម្បីធ្វើយ៉ាងណាយកមកកែលម្អផ្ទះនឹងហើយដាក់ផ្ទះនឹងលក់នៅក្នុងតម្លៃសមរម្យណាមួយទៅព្រោះគេនឹងមានកម្រោងថានឹងទៅរៀបការជាមួយនឹងសង្សាររបស់គេប៉ុន្តែហើយកម្រោងការនៃការរៀបចំជួសជុលផ្ទះរបស់គេឡើងវិញនឹងវាត្រូវបានបំផ្លាញដោយពួកសត្វកដាហើយនឹងសត្វកលាតហើយនឹងសត្វដង្កូវនៅខាងក្នុងផ្ទះអញ្ចឹងព្រោះយើងនឹងស្រាប់ហើយនៅក្នុងផ្ទះនឹងគឺវាមានកដោផងវាមានកលាតផងវាមានកដាផងចុងទៅអញ្ចឹងគាត់ក៏បានទិញថ្នាំទាំងអស់នោះយកមកបាញ់ពួកសត្វទាំងអស់នោះប៉ុន្តែគួរឲ្យសោកស្ដាយនៅពេលដែលគាត់បាញ់ទៅនឹងគឺវាគ្រាន់តែរត់ពីទីតាំងមួយទៅទីតាំងមួយនោះតែប៉ុណ្ណោះហើយសត្វកដោនោះគឺគាត់សុខចិត្តទៅដេកនៅខាងក្រោមដីធ្វើយ៉ាងណាណាឲ្យទៅរៀបចំអាផ្ទះរបស់គាត់នោះបានល្អប្រសើរហើយពេលវេលានោះក៏បានចូលមកដល់យើងឃើញថាគាត់នោះបានរៀបចំភេសជ្ជៈផងរៀបចំចំណីអាហារផងថាធ្វើយ៉ាងណានឹងទទួលភ្ញៀវដែលមកមើលផ្ទះរបស់គាត់នោះពោពេញទៅដោយភាពសប្បាយចិត្តណាហើយយើងឃើញថាភ្ញៀវម្នាក់ៗនោះគឺគេពិតជាសប្បាយចិត្តក្នុងការទស្សនានឹងមែនប៉ុន្តែគ្មានពីណាគេមួយនឹងចាប់អារម្មណ៍ក្នុងការចង់ទិញផ្ទះនឹងទេហើយពេលនោះគ្រប់យ៉ាងនោះវាមិនដូចការគិតរបស់សត្វកដោដ៏គួរឲ្យគេហៅថាស្រស់សង្ហាម្នាក់នឹងណាហើយគាត់ក៏រៀង display តិចតិចចឹងដែរប៉ុន្តែនៅពេលដែលភ្ញៀវគេចេញចិត្តអស់ចឹងទៅស្រាប់តែមានប្តីប្រពន្ធដែរជាសត្វកលាតហើយនឹងសត្វកដាមកគូនិយាយទៅសត្វនោះមើលទៅមានអារម្មណ៍ថាគួរឲ្យខ្លាចខ្លាំងមែនទែនតែម្ដងហើយនៅពេលដែលគេធ្វើវាឲ្យខ្លាចទៅជាតុកតាអញ្ចឹងណាហើយគាត់នឹងគឺជាមនុស្សមានវ័យចំណាស់ទៀតហើយគេចាប់អារម្មណ៍ណាក្នុងការទិញផ្ទះនឹងហើយសត្វកដោនឹងគេក៏សប្បាយចិត្តដែរគេក៏បាននាំអ្នកទាំងពីរទៅមើលបន្ទប់គេងហើយពួកគេទាំងពីរអ្នកនឹងក៏បានចូលទៅគេងចូលទៅមុជទឹកនៅខាងក្នុងដូចជាផ្ទះដែលគាត់នឹងបានទិញអញ្ចឹងហើយកដោដោយសារតែគេគិតថាបើសិនជាគេដេញភ្ញៀវចេញទៅពេលនឹងខ្លាចថាភ្ញៀវនឹងគឺគេអត់ទិញផ្ទះនឹងអញ្ចឹងគេក៏បានប្រោតប្រដៅឲ្យប្តីប្រពន្ធកដាហើយនឹងកលាននឹងគឺគាត់រស់នៅខាងក្នុងផ្ទះនឹងទៅពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃនឹងក៏ខាងធនាគារនឹងខាងពួកភ្នាក់ងារអចលនៈទ្រព្យគេក៏បានទេមកទារលុយអញ្ចឹងដែលធ្វើកដោគេបានទៅសួរអតិថិជនបញ្ជាក់ទាំងពីរអ្នកនឹងទៅអតិថិជនគេនឹងគឺគេនៅតែនិយាយដដែលទេថាគេ interesting នៅក្នុងការទិញផ្ទះនឹងប៉ុន្តែនៅពេលនេះកដោសួរថាឯណាលុយមិនក៏ឯងមិនឲ្យមកអញ្ចឹងហើយតួអង្គពីរនឹងគឺគេនិយាយតែនិយាយដដែលទេថាគេចង់បានផ្ទះនឹងហើយគេនឹងរស់នៅខាងក្នុងផ្ទះនឹងហើយបានពេលនឹងក៏ស្រាប់តែយើងបើកទ្វារមកឃើញថាលោកតាលោកយាយគឺគាត់បាននាំសមាជិកយ៉ាងច្រើនរបស់គាត់នឹងចូលមករស់នៅក្នុងផ្ទះនឹងតែម្ដងណាហើយដោយសារតើសមាជិកដ៏ច្រើននឹងផងហើយនឹងការទីលុយពីពួកភ្នាក់ងារអចលនៈទ្រព្យហើយនឹងពួកធនាគារនឹងក៏បានធ្វើឲ្យកដោនឹងគឺវាទិញណាត់ទិញណែបកាច់ប្រកិនចឹងទៅហើយពេលនឹងវាបានជួបជាមួយនឹងអាកលាតទុបទូចហើយនឹងសត្វកដាទៀតទៀតទៅហើយវាបានទិញយកអាថ្នាំស៊ីតដែតបាញ់សម្រាប់ពួកសត្វទាំងអស់នឹងយកមកប្រើផងទៅក៏ធ្វើឲ្យគេនឹងដួលសន្លប់ពលនៅខាងក្នុងផ្ទះនឹងតែម្ដងហើយបានកាន់ប្លង់នឹងមកយើងឃើញថាគេត្រូវបានជួយសង្គ្រោះយកមកខាងក្នុងមន្ទីរពេទ្យហើយនៅពេលគេដេកពេទ្យអស់មករយៈពេលនឹងទៅបានធូរស្បើយហើយលោកយាយកលាតហើយនឹងលោកតាកដានឹងគេក៏បានមកយកសត្វកដោនឹងធ្វើដំណើរទៅផ្ទះទៅដែលពេលនឹងគឺមានសមាជិករបស់ក្រុមគ្រួសារគេនឹងរស់នៅទីណាត់ទីណៃពេញទឹកពេញដីនៅខាងក្នុងផ្ទះនឹងហើយកដោនឹងគឺមានបានលុយមួយរៀលពីគ្រួសារកដាហើយនឹងកលានឹងនោះទេហើយពីមួយថ្ងៃទៅមួយថ្ងៃនឹងការរស់នៅរបស់ពួកគេនឹងវាដូចជាខ្លាចទៅជាភាពអនាធិបតេយ្យតែម្ដងណាមែនទេទៅកន្លែងនឹងគឺគួរឲ្យខ្លាចណាតុក្កតានឹងនោះពួកគេបានធ្វើសកម្មភាពដូចជាការបំផ្លាញរបស់ពួកកដោពួកកលាពួកកដានៅខាងក្នុងផ្ទះចឹងវាស៊ីសម្រាមវាស៊ីអីទាំងអស់គ្នាឃើញនៅខាងក្នុងវីដេអូនឹងហើយទីបំផុតទៅសម័យតែអាសត្វកដោដែលជាម្ចាស់ផ្ទះនឹងវាក៏បានខ្លាចទៅជាសត្វកដោដ៏ក៏គ្រិចស្មោកគ្រោកដែលរស់នៅក្រោមដីនឹងស៊ីសម្រាមស៊ីអីចឹងទៅហើយសាច់រឿងតុក្កតាវគ្គទី2កដោចង់លក់ផ្ទះនឹងក៏ចប់ដោយសង្ខេបតែប៉ុណ្ណឹងទៅយើងចូលទៅដល់សាច់រឿងទី3ដែលនិយាយទៅដល់អនាគតកាលដែលពិភពលោកត្រូវលិចលង់ដោយសារទឹកនឹងនិយាយដល់ចំណុចហ្នឹងវាពាក់ព័ន្ធទៅនឹងសាច់រឿងដែលកំពុងតែកើតឡើងនាពេលបច្ចុប្បន្ននេះអញ្ចឹងណាហើយនេះវាអត់ជាប់ពាក់ព័ន្ធទេវាគ្រាន់ថាសាច់រឿងនេះមួយយ៉ាងរបស់គេដែរព្រោះពេលហ្នឹងគឺគេនិយាយថាពិភពលោកត្រូវបានលិចដោយសារទឹកអស់ហើយនឹងសល់តែអាផាតមិនដែលអាផាតមិនហ្នឹងគឺជាទីតាំងដែលគេសង់មកពីវិឡាកាលពីរឿងទី1ទី2ហ្នឹងឯងហើយនៅក្នុងអាផាតមិនហ្នឹងគឺមានតួអង្គសត្វឆ្មាចំនួន3ក្មាររស់នៅទី1គឺជាម្ចាស់នៃអាផាតមិនហ្នឹងហើយមួយទៀតហ្នឹងគឺជាឆ្មាខ្មៅហើយមួយទៀតហ្នឹងគឺជាសត្វឆ្មាដែរតែឆ្មាអ៊ីហ្នឹងរបៀបឆ្មាហេពីណាឆ្មាហេពីហ្នឹងនិយាយមកចេះនេះទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញមនុស្សដែលគាត់គេហៅថាជឿទៅលើរឿងមន្តអាគមតិចរៀងបារីរីចេះបានន័យថាពួករស់នៅដែលអត់សូវខ្វាយខ្វល់ពីអីច្រើននេះគឺគ្រាន់តែមានអីញ៉ាំទៅមានពេលវេលាធ្វើការមានពេលវេលាគេសុទ្ធធរំរែកសុបាយរបស់គេណាហើយនឹងចំណែកអាសត្វឆ្មាមួយទៀតហ្នឹងគឺគេហ្នឹងដូចជាកំឡោះធម្មតានោះទេហើយម្ចាស់អាផាតមិនគ
គឺគាត់ចង់ជួយជុលអផាតមិនឡើងវិញព្រោះដោយសារតែអផាតមិនហ្នឹងវាគឺជាទីតាំងដែលគេមានអនុស្សាវរីយ៍យ៉ាងច្រើនលើលប់ជាមួយនឹងក្រុមគ្រួសាររបស់គេប៉ុន្តែដោយសារតែគេហ្នឹងអត់មានលុយអញ្ចឹងគឺគេព្យាយាមធ្វើសកម្មភាពទាំងអស់ហ្នឹងដោយខ្លួនឯងហើយបើទោះបីជាមានអ្នកជួលផ្ទះចំនួន2នៅនឹងក៏ដោយប៉ុន្តែអ្នកទាំង2ហ្នឹងក៏គ្មានលុយឲ្យទៅនាងដែរអាមួយសត្វឆ្មាហ្នឹងគឺវាអ្វីដែលឲ្យថ្លៃឈ្នួលគឺវាតែងតែទៅចាប់ត្រីយកមកឲ្យម្ចាស់ផ្ទះហ្នឹងចំណែកអ៊ីឆ្មាហិប2វិញហ្នឹងគឺគាត់តែងតែឲ្យអាត្បូងសំណាហ្នឹងទៅឲ្យនាងចនិចហើយអ៊ីហ្នឹងគាត់ក៏បានប្រាប់ទៅថាស្អែកកាន់ស្អែកហ្នឹងដៃគូរបស់គាត់ហ្នឹងនឹងជីកទូកមកដល់អផាតមិនហ្នឹងហើយហើយគាត់នឹងអាចជួយជួសជុលឬក៏រៀបចំអផាតមិនហ្នឹងបានណាហើយបានកាត់ប្លង់ទីមកជាងឃើញថាពូហ្នឹងក៏បានធ្វើដំណើរមកដល់កន្លែងហ្នឹងហើយពូហ្នឹងគឺជាដៃគូរបស់ឆ្មាអ៊ីហិប2ហ្នឹងអញ្ចឹងគឺដូចគ្នាអញ្ចឹងគឺគាត់ជ្រៀងរាំឲ្យគាត់ប្រើវិធមន្តរបស់គាត់តិចតិចហ្នឹងអញ្ចឹងទៅហើយគាត់ក៏បានធ្វើតង់នៅកន្លែងហ្នឹងមួយហើយគម្រោងការរបស់គាត់និយាយជាមួយនឹងម្ចាស់អផាតមិនហ្នឹងទៅឃើញថាក៏ចុះសម្រងគ្នានឹងក៏សប្បាយចិត្តដែរនៅពេលដែលនាងសួរអាគម្រោងការទាំងអស់ហ្នឹងទៅឲ្យឆ្មាហ្នឹងអញ្ចឹងណាហើយគេក៏សន្យាថានឹងជួយជួសជុលផ្ទះហ្នឹងបន្តែនៅពេលស្អែកឡើងចូលមកដល់ក៏ស្រាប់តែតាហ្នឹងបានប្រើអាឆ្មាខ្មៅហ្នឹងវាទៅយកឈើដែលគេដាក់នៅអាផ្លូវដើរទាំងអស់ហ្នឹងយកមកធ្វើទុកទៅវិញនៅធ្វើម្ចាស់ផ្ទះហ្នឹងគឺនាងអត់សប្បាយចិត្តនោះទេហើយពេលហ្នឹងនាងក៏បានសួរទៅអាឆ្មាខ្មៅឆ្មាខ្មៅក៏គេនិយាយថាអានេះគឺជាវិធីសាស្ត្រដែលគេអាចជួយទៅឲ្យម្ចាស់អផាតមិនហ្នឹងបានប៉ុន្តែនាងនៅតែអត់យល់ឬមានអារម្មណ៍ថាខឹងមែនទែនដែលឆ្មាខ្មៅហ្នឹងនាងឲ្យរស់នៅផ្ទះហ្នឹងរយៈពេល10ខែដែលអត់គិតលុយឥឡូវចង់ចាក់ចេញពីនាងទៀតឲ្យឆ្មាខ្មៅហ្នឹងគេក៏និយាយថាទាំងអស់គ្នានៅខាងក្នុងអផាតមិនគឺគេបានចាក់ចេញអស់ហើយហើយពេលនេះគឺជាឱកាសរបស់គេដែលគេអាចធ្វើទុកចាក់ចេញពីទីតាំងបានអញ្ចឹងគេគួរតែធ្វើឲ្យបានគេនឹងចាក់ចេញពីទីតាំងហ្នឹងទៅអញ្ចឹងនៅសល់តែឲ្យឆ្មាហ៊ីពីហើយនឹងសងសារបស់គាត់នឹងតែប៉ុណ្ណោះហើយឆ្មាអផាតមិនហ្នឹងគឺនាងមានអារម្មណ៍ថាអន់ចិត្តខ្លាំងមែនទែនតែម្ដងណាហើយនាងក៏បានទៅមើលនៅក្នុងបន្ទប់របស់ឆ្មាខ្មៅហ្នឹងក៏ឃើញថាឆ្មាខ្មៅគឺវាចេះគូររូបប៉ុន្តែនៅសារតែនាងមិនបានមកពឹងឆ្មាខ្មៅហ្នឹងអញ្ចឹងហើយឆ្មាខ្មៅហ្នឹងក៏វាអត់បានជួយឲ្យទៅគួយលើអញ្ចឹងរបស់អផាតមិនរបស់នាងនឹងដែរហើយអ៊ីហ៊ីពីហ្នឹងក៏បាននិយាយប្រាប់ទៅម្ចាស់អផាតមិនហ្នឹងទៅថាស្អែកហ្នឹងក៏នឹងចាក់ចេញពីទីតាំងដែរហើយមែនទែនទៅហ្នឹងសង្សាររបស់អ៊ីឆ្មាហ៊ីពីហ្នឹងគឺគាត់បានធ្វើបង្គោលមួយបង្គោលហ្នឹងវាដូចជាបង្គោលភ្លើងអញ្ចឹងហើយម្ចាស់អផាតមិនហ្នឹងនាងនិយាយថានាងអត់ពេញចិត្តទេដែលឆ្មាហ្នឹងគឺបានធ្វើបង្គោលភ្លើងនៅកន្លែងហ្នឹងប៉ុន្តែតាងក៏គាត់និយាយថាថ្ងៃណាមួយទៅនាងនឹងដឹងថាបង្គោលភ្លើងវាមានប្រយោជន៍អ្វីហើយពេលហ្នឹងតាហ្នឹងគាត់ក៏បានបើកទ្វារហ្នឹងឲ្យមានចំហាយទឹកចូលមកពេញនៅខាងក្នុងផ្ទះហ្នឹងដែលធ្វើឲ្យម្ចាស់អផាតមិនហ្នឹងវាដូចជាត្រូវត្រាំសម្ដំឬក៏វាដូចលក្ខណៈយើងគេធ្វើអាបែបវិតមុនតិចៗឲ្យយើងវង្វេងវង្វាន់អីចឹងទៅហើយបានពេលហ្នឹងហើយនាងមានអារម្មណ៍ថាខឹងអ្នកទាំងពីរហ្នឹងកាន់តែខ្លាំងហើយពួកគេទាំងពីរអ្នកហ្នឹងក៏បានឡើងទូករបស់គេហ្នឹងចាក់ចេញពីទីតាំងទៅហើយដោយសារតែគេហ្នឹងចាក់ចេញពីនាងអស់គ្រប់គ្នាហើយទឹកចំនួនហ្នឹងវាក៏បានធ្វើដំណើរកាន់តែខ្ពស់ទៅខ្ពស់ទៅហ្នឹងលេចគ្រប់អផាតមិនរបស់នាងហ្នឹងហើយបានពេលហ្នឹងគឺនាងចុះមកដល់កន្លែងបង្គោលភ្លើងហ្នឹងហើយនាងខឹងអ្នកទាំងអស់គ្នាដែលបោះបង់នាងចឹងទៅនាងក៏បានធាក់បង្គោលភ្លើងហ្នឹងហើយនៅពេលដែលនាងធាក់បង្គោលភ្លើងហ្នឹងទៅក៏ស្រាប់តែវាដូចជាម្រងម៉ាស៊ីននៃណាមួយអញ្ចឹងណាហើយបង្គោលភ្លើងក៏វាធ្វើចលនាកន្ត្រាក់ឲ្យអផាតមិនហ្នឹងស្រាប់តែវាបើកធ្វើចលនាដូចជាយើងសំពៅមួយអញ្ចឹងណាលក្ខណៈដូចជាគ្រឿងយន្តហ្នឹងណាហើយបាននាងភ្ញាក់ផ្អើលនាងឃើញនៅខាងលើដបូលនោះហើយនាងក៏បានឡើងតាមចម្ដៅហ្នឹងទៅមើលនៅខាងលើដបូលហ្នឹងទៅបានពេលហ្នឹងគឺនាងឃើញឆ្មាខ្មៅហើយនឹងឆ្មាហិប2ហ្នឹងគឺគេអត់តាន់ទៅណាឆ្ងាយនេះទេហើយបានពេលហ្នឹងគឺនាងដឹងហើយថាតាមពិតហ្នឹងគឺដោយសារតែនាងហ្នឹង obsess ឬក៏ជ្រួលច្បល់ឬក៏គិតតែទៅរឿងអតីតកាលខ្លាំងពេកហើយមិនចង់ចាក់ចេញពីទីតាំងហ្នឹងបាននាងមិនដឹងថាតើវាមានរឿងអីកើតឡើងនៅពេលខាងមុខហ្នឹងក៏ដូចជាពិភពខាងក្រៅហ្នឹងវាស្រស់សោភាយ៉ាងណាហើយក៏នាងបានដឹងថាតាមពិតផ្ទះហ្នឹងគឺវាអាចធ្វើចលនាហោះចេញពីទីតាំងហ្នឹងបានមិនហោះឲ្យច្រឡំអាចដែរចេញពីទីតាំងហ្នឹងបានហើយហ្នឹងវាគឺជាម៉ាស៊ីនមួយដែលអាចធ្វើឲ្យផ្ទះពួកគេហ្នឹងហោះទៅមុខហើយពេលហ្នឹងនាងក៏អរគុណទៅពួកគេទៅទាំង4នាក់ហ្នឹងគេក៏បានធ្វើដំណើរបន្តជីវិតរស់នៅរបស់គេហ្នឹងទៅខាងមុខទៀតដែលយើងអត់ដឹងទេថាតើអនាគតទៅហ្នឹងពិភពលោកហ្នឹងវានឹងក្លាយទៅជាស្អីទៀតមានភ្លើងកើតឡើងលើទឹកហ្នឹងទៀតឬក៏យ៉ាងម៉េចហើយមានក៏អត់ដឹងដែរហើយសាច់រឿងដែលតាក់ទងទៅនឹងផ្ទះរបស់លោកតាដែលជាវិស្វករបិសាចហ្នឹងក៏ចប់ដោយបរិបូរតែប៉ុណ្្នឹងទៅប៉ុន្តែទីមរឿងតុកតាហ្នឹងគឺស្អាតខ្លាំងមែនទែនស្អាតហ្នឹងគឺមិនមែនថាវាស្អាតនឹងអីទេវានិយាយអំពីគេហៅថាផ្ទះមួយហ្នឹងតើវាមានរឿងរ៉ាវខ្លះកើតឡើងអញ្ចឹងណាហាមនុស្សដែលរស់នៅក្នុងផ្ទះហ្នឹងតើវាអាចមានសក្តិសិទ្ធិឬក៏អត់វាអាស្រ័យទៅលើខ្លួនយើងនោះទេមិនបាច់ចាំបាច់ថាទៅដល់តែផ្ទះធំទៅទំនំខ្ពស់អីវាងននបំណត់ឬសង្ហារឹមល្អល្អសំខាន់ហើយតើសមាជិកនៅក្នុងគ្រួសារហ្នឹងជិះចេះឆ្លងគ្នាយើងចេះជួយរៀបចំគ្នាទៅមិនសំខាន់ផ្ទះតូចផ្ទះធំឬក៏គ្រឿងសង្ហារឹមទំនើបទំនើបទេឲ្យតែយើងឆ្លងគ្នាគឺការរស់នៅហ្នឹងវាពោពេញទៅដោយសុភមង្គលហើយលើពីនោះទៀតហ្នឹងសេមីរឿងក៏វាតាក់ទងទៅនឹងបរិស្ថានដែរវាតោងទាមទារយើងទាំងអស់គ្នាហ្នឹងគិតថាពិភពលោកហ្នឹងវាកាន់តែប្រែប្រួលទៅអាកាសធាតុអញ្ចឹងម្នាក់ម្នាក់ហ្នឹងត្រូវចេះប្រើប្រាស់ទឹកលើងដោយការសន្សំសំចៃហើយរបស់ហ្នឹងដែលមិនចាំបាច់ដូចជាផ្លាស្ទិកដូចជាអីហ្នឹងគឺយើងចូលរួមកាត់បន្ថយទៅប្រើថង់កណាត់ប្រើអីអញ្ចឹងណាកុំឲ្យតែចេះតែខ្ជះខ្ជាយព្រោះយើងឃើញហើយឥទ្ធិពលនៃធម្មជាតិគឺវាបានបង្កមហន្តរាយផ្សេងៗហ្នឹងប្រហែលជារយៈពេលមួយខែចុងក្រោយហ្នឹងយើងឃើញព័ត៌មានទឹកចំនួននៅជុំវិញពិភពលោកហើយស្បែកទៅសក់យើងហ្នឹងក៏ផ្អើលរហូតខ្លាចតែជារឿងចចាមអារាមពេញទឹកពេញដីដែរហើយមិនមែនថាអេតមីននិយាយហ្នឹងគ្រប់គ្រងទៅនឹងទស្សនៈណាមួយទេប៉ុន្តែយើងឃើញថាគ្រោះមហន្តរាយធម្មជាតិវាពិតជាមិនអាចទប់ស្កាត់បានមែនហើយបើសិនជាយើងមិនចូលរួមកាត់បន្ថយតិចតិចទេអនាគតទៅកូនចៅរបស់យើងអាចថាដល់ចៅរបស់យើងដល់ចៅទួតរបស់យើងហ្នឹងមិនដឹងថាពួកគ
គេត្រូវប្រឈមមុខជាមួយនឹងបញ្ហាអ្វីខ្លះដែលកើតឡើងដោយការបំពុលបរិស្ថានក៏ដូចជាស្នាដៃរបស់មនុស្សមួយចំនួនទៅមួយចំនួនដែលព្យាយាមបំផ្លាញទៅធម្មជាតិនោះទេជាចុងក្រោយបើសិនជាអត់មាននិយាយទេវាលឺលួខ្វះខាតត្រមការណាមួយនោះក៏មកកែប្រកាន់អីហើយកុំភ្លេចចុច Subscribe ដាក់រកណ្ដាលប៉ោះដែរមិនសម្រាប់រឿងស្ទីតយោជម្រាបលាបាយបាយ